จับดามบีมีนสำเร็จระบอกขยมเหลือขนมตูรตัวมอกขยมบันไดสำไมเหลือจีบมูนิเต้โปรจิกาเงียระบอกปกขยมปัตย์ได้โดยจัดสลั่งจับดามเถื่อจับดามเจงหลัดตะพอลจำพวกอาชีพจีเนตทอดรู้คือยื่นเตรียมเงินภายในไอ้มดนังกาสมาสมัยบานจราเติบยื่นไอ้บังการพลังในรูปเพียบบานล้ออักษรนับไม่สำหรับกระไดสุขบันส่งกลมนอตโกได้แบบบานฉบับล้อกลมพัดเอาแต่เลือกเรื่องอวิจิมีนเนื้อไว้ได้ยื่นกับปงเฟอร์ให้สลั่งคนไอ้บานจราជំរាបសួរខ្ញុំស៊ីធូនលាថាន់ហើយចាប់តាំងពីឆ្នាំ1997មកខ្ញុំរៀនរហូតមកដល់មហាវិទ្យាល័យផ្នែកព័ត៌មានវិទ្យាពេលនោះខ្ញុំចាំបានថាឆ្នាំ2004ហើយខ្ញុំក៏បានចុះមកលើការកាត់តផ្នែកកាត់តព័ត៌មានហើយពេលនោះខ្ញុំក៏បានដាក់ពាក្យជួររហូតមកទល់បច្ចុប្បន្នខ្ញុំអត់បានបញ្ចប់បរិញ្ញាបត្រផ្នែកព័ត៌មានវិទ្យាទេគឺត្រឹមឆ្នាំទី3ហ្នឹងឯងខ្ញុំបានឈ្មោះសែមសារ៉ាត់ដែលអ្នកគ្រប់គ្នាស្គាល់ថាពូសែមបន្ទាប់ពីជាប់បាក់ដុំខ្ញុំបានមកបន្តសិក្សានៅភ្នំពេញនៅសាកលវិទ្យាល័យមេគង្គកម្ពុជាផ្នែក IT ហើយពេលនោះខ្ញុំក៏រៀននៅសាលាមួយទៀតដែរគឺនៅសាលាស៊ីតិចផ្នែក Design នៅឆ្នាំទី2ទី3ខ្ញុំរៀនផ្នែក Design ហ្នឹងខ្ញុំក៏ឆ្លៀតធ្វើការបណ្ដាហៀងបណ្ដាហើយចៃដនថ្ងៃមួយមានបរទេសម្នាក់គាត់អ្នកជំនាញថតរូបនៅ CNN គាត់សួរខ្ញុំថាស្រឡាញ់រូបថតអត់ក៏ប្រាប់គាត់ថាខ្ញុំចូលចិត្តដែរចូលចិត្តគាត់ក៏បានណែនាំដែលជាមិត្តភក្តិរបស់គាត់ដើម្បីរៀនបន្ថែមផ្នែកថតរូបហ្នឹងខ្ញុំក៏ចាប់ផ្ដើមមានអារម្មណ៍ថាកាន់តែស្រឡាញ់ទៅស្រឡាញ់ទៅរហូតមកដល់បច្ចុប្បន្នហ្នឹងគឺខ្ញុំចាប់អាជីពជាអ្នកថតរូបតែម្ដងមកជំរាបសួរខ្ញុំបាទម៉ៃនីមរតជានាយកប្រតិបត្តិនៅក្រុមហ៊ុន Cambodia International Model ហៅកាត់ CM អាជីពដែលខ្ញុំធ្វើសប្ថ្ងៃហ្នឹងគឺខ្ញុំស្រឡាញ់ខ្លាំងតាំងពីតូចតាំងពីក្មេងៗមកហើយខ្ញុំធ្លាប់មានក្តីសម័យថានៅពេលដែលខ្ញុំធំឡើងខ្ញុំនឹងក្លាយទៅជាតារាល្បីប៉ុន្តែខ្ញុំសោកស្ដាយដោយសារក្តីសម័យនេះអត់បានសម្រេចដូចបំណងតែដោយសារចិត្តនិងបេះដូងស្រឡាញ់នៅតែបន្តនឹងជំរុញឲ្យខ្ញុំប្រឡូកនៅក្នុងវិស័យនេះនិងជំរុញក្មេងជំនាន់ក្រោយឲ្យទទួលបានជោគជ័យចំពោះការដែលពិបាកខ្ញុំតែងតែជួបពីអ្នកដែលគ្រប់គ្រងនិងអ្នកដែលមិនសូវគ្រប់គ្រងអ្នកគ្រប់គ្រងជាទូទៅគាត់ស្ដាប់ចម្លងយើងយើងថាអធិប្បាយក្នុងទម្រង់អីក៏ដោយគាត់ថាអូខេគាត់ទទួលបានតែអ្នកខ្លះបងប្អូនខ្លះគាត់អត់ទេគាត់ថាអេអត់ត្រូវហ៎ការបកប្រែកីឡាវាតោងតែយើងស្រាវជ្រាវឲ្យដឹងពីប្រភេទកីឡានីមួយៗហ្នឹងអញ្ចឹងបើយើងបកប្រែត្រង់ពីលើដល់ក្រោមហ្មងគឺច្បាស់ជាងាយយល់ទេពីព្រោះពាក្យបច្ចេកទេសវាមានច្រើនលើទីមួយទី2បញ្ចូលចម្លងការបញ្ចូលសម្លេងវាជាការបញ្ចូលសម្លេងមួយដែលទាមទារឲ្យយើងត្រូវ duration ហើយនឹង lipstick ប៉ុន្តែកាលណាកាន់មីក្រូនិយាយអញ្ចឹងគេនិយាយពីអីយើងត្រូវបកប្រែពីហ្នឹងប៉ុន្តែបកប្រែឲ្យត្រូវមាត់ដែរផ្នែកវិស័យថតរូបអញ្ចឹងវាទាមទារឲ្យយើងសិក្សាបន្ថែមដើម្បីស្វាស្វែងរកអ្វីដែលជាថាគំនិតថ្មី technique នៃការដែលយើងធ្វើមិនឲ្យរូបមានសោភ័ណភាពអង្គធ្វើថា portrait នៃ wedding គឺថតមិន landscape frame មិនឯតែសំខាន់គឺផ្នែករបស់យើងត្រូវមុតដែរប្រសិទ្ធមួយទៀតគឺការដែលយើងសិក្សាបន្ថែមលើផ្នែក edit ផ្នែកទាំងអស់ហ្នឹងតែទាមទារឲ្យយើងសិក្សាបន្ថែមកាន់តែខ្លាំងទៅលើវិស័យនៃការថតរូបហ្នឹងសម្រាប់ការងារនឹងមានការលំបាកខ្លាំងហើយខ្ញុំក៏ធ្លាប់គិតថាចង់ដកខ្លួនពីការងារនឹងច្រើនដងដែរដូចជាយើងមានការលំបាកក្នុងការរក sponsor និងបញ្ហាខ្លះទៀតក៏រងការរិះគន់តាក់ទងនឹងការរើសបេក្ខភាពមិនល្អទឹកចិត្តក្តីស្រឡាញ់នឹងបេះដូងនឹងគិតដល់វិស័យនេះទីបំផុតទីយើងត្រឡប់មកក្នុងវិស័យនឹងតទៅបានការដែលចង់សម្រេចអ្វីមួយគឺស្រឡាញ់សិនកាលណាមានក្តីស្រឡាញ់ចេញមកជាមួយនឹងការងារនឹងអាជីវកម្មនឹងហើយគឺច្បាស់ណាស់ថាយើងនឹងរុករកកលឹះដើម្បីឲ្យការងារឬក៏អាជីវកម្មនឹងកាន់តែមានកាន់តែលេចចេញនៅពេលដែលទទួលបានសមិទ្ធផលនឹងការងារល្អខ្ញុំតែងតែរៀបចំការជួបជុំជាមួយនឹងមិត្តភ័ក្តិបងប្អូននិងក្រុមគ្រួសារជាពិសេសជាមួយនឹងមនុស្សជាទីស្រឡាញ់គឺត្រូវមានជំនាញនិងចំណេះដឹងពិតប្រាកដក្នុងការគ្រប់គ្រងដែលតាក់ទងជាមួយនឹងអ្វីដែលយើងកំពុងធ្វើនឹងទី2គឺយើងគ្រប់គ្រងពួកគាត់ប្រកបដោយក្តីស្រឡាញ់ចេញពីចិត្តនិងបេះដូងជៀសវាងការគ្រប់គ្រងដោយប្រើការកេងប្រវ័ញ្ចមិនចេះបែងចែកការងារឲ្យពួកគាត់ឲ្យបានស្មើស្មើគ្នាចឹងដូចគ្នាដែរសម្រាប់បងប្អូនជំនាន់ក្រោយឬក៏បងប្អូនជំនាន់ហ្នឹងកើតការស្រឡាញ់ហើយដំណើរការទៅមុខទាំងឡាយ
จังนั่นเป็นได้ยื่นสกอร์ครูนายทายื่นนั่งอาชีพนั้นจับตามศึกษาบทแท้แต่เลยจุ่มเรียนมวยนั้นจะทอดหูการกล้ามร่าจะดินหูจังเวียเถิดทีมเตี้ยยื่นศึกษาบทแท้เลยมีไซน์นั่งอาการแต่คลางส้มกับน็อตโกด้าหนึ่งเป็นวิริยบานฉบับหล่อบัสนจีมันตัวบานในระดับพอละอ้อส้มเตรียมจัดให้บ้าสำหรับจัดทัดเฟอร์ใบมวยส้มเฟอร์ดอยกระไดสระล้างให้ยกจัดตุกดักบ่มพอ